mula hat dai krokop prey lo samrap mnu vai kandal ning vai choria cha som swa kum prey mat tieng ok khnie dai taing te srap kamvithi athaprayot nei rukuchit ka pi video mun mun krom kang ye vai taing tae chimrieb chun da prey mat tieng ok khnie pi athaprayot ko doy che kun prayot nei rukuchit da tai tiet khnong video ni phong dai krom kang ye vai ning leuk yok pi kun prayot ในพลายกระคอบไพรវិញម្ដងថាផ្លែក្រខបព្រៃអាចផ្ដល់អត្ថប្រយោជន៍យ៉ាងណាខ្លះដល់សុខភាពរាងកាយរបស់លោកអ្នកចាអញ្ចឹងកុំឲ្យខាតពេលវេលាយូររីរាយសម្រាប់ដូចតទៅផ្លែក្រខបព្រៃរសជាតិផ្អែមលាយចត់បែបធម្មជាតិបានផ្ដល់អត្ថប្រយោជន៍ចំពោះសុខភាពយ៉ាងសម្បូរបែបផ្លែក្រខបព្រៃមិនសូវមានអ្នកស្គាល់នោះទេពីព្រោះវាជាផ្លែឈើព្រៃម្យ៉ាងដែលមានរសជាតិចត់បន្តិចនិងមានរសជាតិផ្អែមបន្តិច តាមបែបធម្មជាតិយ៉ាងណាមិញក៏ត្រូវបានគេឃើញលក់នៅលើទីផ្សារមួយចំនួននិងនៅតាមរដូវកាលរបស់វាផងដែរដោយឡែកក្រុមការងារវ៉ៅមកងាកនិយាយអំពីអត្ថប្រយោជន៍របស់វាវិញម្ដងពីព្រោះមនុស្សភាគច្រើនមិនត្រឹមតែមិនសូវស្គាល់នោះទេហើយថែមទាំងមិនដឹងពីគុណសម្បត្តិរបស់ផ្លែក្រខបព្រៃនេះទៀតផងខាងក្រោមនេះគឺជាអត្ថប្រយោជន៍ជាច្រើនយ៉ាងដែលក្រខបព្រៃ ផ្ដល់ដល់សុខភាពរាងកាយរបស់លោកអ្នកទី1ផ្លែក្រខបព្រៃសម្បូរទៅដោយវីតាមីន C ផ្លែក្រខបព្រៃត្រូវបានស្គាល់ថាសម្បូរទៅដោយវីតាមីន C ច្រើនជាងគេនៅក្នុងពិភពលោកដែលច្រើនជាងក្រូចទៅដល់ 60 ដងវីតាមីន C មានអត្ថប្រយោជន៍ដល់សុខភាពស្បែកសក់និងក្រចកសារធាតុចិញ្ចឹមនេះក៏ជួយពង្រឹងដល់ការព្យាបាលមុខរបួសនិងមេរោគឆ្លង ព្រោះវាជួយដល់ជំរុញប្រព័ន្ធភាពស៊ាំទី2កំពូលផ្លែឈើនេះមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងការរលាករបួសមុតឡើងហើមជាសញ្ញាល្អមួយបំផុតព្រោះវាជាការបញ្ជាក់ច្បាស់ថារាងកាយកំពុងទប់ស្កាត់ការឆ្លងមេរោគប៉ុន្តែប្រសិនបើវាកើតឡើងដោយគ្មានមូលហេតុនោះគឺជាសញ្ញាអាក្រក់ទៅវិញការរលាករ៉ាំរ៉ៃគឺជាប់ទាក់ទងទៅនឹងជំងឺមហារីកជំងឺបេះដូង ជំងឺធាត់ជំងឺពុកឆ្អឹងជំងឺទឹកនោមផ្អែមនិងបញ្ហាសុខភាពជាច្រើនទៀតដែលអាចមានគ្រោះថ្នាក់ដល់សុខភាពនិងជីវិតរបស់លោកអ្នកក្រុមអ្នកជំនាញវេជ្ជសាស្ត្រចាប់អារម្មណ៍ចំពោះផ្លែក្រខបព្រៃព្រោះវាមានគុណសម្បត្តិប្រឆាំងទៅនឹងការរលាកទី3ជួយកាត់បន្ថយការឈឺសន្លាក់ដោយសារភាពអស្ចារ្យនៃគុណសម្បត្តិប្រឆាំងទៅនឹងការរលាកនិងសម្បូរទៅដោយវីតាមីន C នេះ ផ្លែក្រខបព្រៃក៏អាចជួយរក្សាសន្លាក់របស់អ្នកមិនឲ្យមានបញ្ហាផងដែរទី4ទៅទួលទៀនផ្លែឈើនេះជំនួយដល់ភ្នែករបស់លោកអ្នកឲ្យកាន់តែភ្លឺច្បាស់ផ្លែក្រខបព្រៃមានផ្ទុកនូវសារធាតុដែលល្អដល់សុខភាពភ្នែកដូច្នេះបន្ថែមផ្លែក្រខបព្រៃនិងការ៉ុតជាមួយគ្នាក្នុងរបបអាហារប្រចាំថ្ងៃដើម្បីជួយដល់សុខភាពភ្នែក ទី5ជំនួយដល់អារម្មណ៍និងមុខងារខួរក្បាលថ្នាំពេទ្យមិនមែនជាថ្នាំដែលជួយបំបត្តិភាពធុញទ្រាន់ដល់មានប្រសិទ្ធភាពតែមួយមុខនោះទេការសិក្សាស្រាវជ្រាវមួយចំនួនបានបង្ហាញថាផ្លែក្រខបព្រៃពិតជាល្អសម្រាប់មុខងារខួរក្បាលដល់ជំរុញដល់អង្គចងចាំនិងការផ្ដោតអារម្មណ៍យ៉ាងមានប្រសិទ្ធភាពទី6ជាប្រភពនៃថាមពលប្រសិនបើអ្នកអស់កម្លាំងបន្ទាប់ពី ធ្វើការហាត់ប្រាណឬធ្វើការងារនោះផ្លែឈើប្រភេទមួយនេះអាចជាជម្រើសដ៏ល្អដើម្បីបន្ថែមថាមពលឡើងវិញហើយនេះគឺដោយសារតែនៅក្នុងផ្លែក្រខបព្រៃស្រស់ៗមានផ្ទុកនូវសារធាតុប្រហែល 82 កាឡូរីក្នុងមួយរយក្រាមទី7ជាបាជំងឺរាកផ្លែក្រខបព្រៃនិងស្លឹកខ្ចីៗរបស់វាអាចជាបាជំងឺរាករូសបានទៀតផង ដែលគ្រាន់តែយកផ្លែរបស់វាជាមួយនឹងសន្លឹកស្ងោរឲ្យពុះរួចទទួលទានជាការស្រេច។ទី8បង្ការជំងឺមហារីកវីតាមីន C ដែលមាននៅក្នុងផ្លែឈើប្រភេទនេះគឺជាសមាសធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មមួយដែលអាចការពារការបំផ្លាញកោសិកានិង DNA ដែលអាចឲ្យជៀសវាងពីជំងឺមហារីកទាំងអស់នេះបាន។ទី9ថែរក្សាសក់ឲ្យមានសុខភាពល្អ ទន្ទឹមនឹងនេះផងដែរវីតាមីន C ក៏មានមុខងារមួយដើម្បីថែរក្សាសុខភាព
ហើយការទទួលទានផ្លែក្រខុបព្រៃឲ្យបានទៀងទាត់នឹងធ្វើឲ្យសក់របស់អ្នកមានសុខភាពល្អទី10ជាបានបញ្ហាការរំលាយអាហារបញ្ហារំលាយអាហាររបស់អ្នកក៏ត្រូវបានគេរកឃើញនៅក្នុងផ្លែក្រខុបព្រៃដើម្បីជួយដល់បញ្ហារំលាយអាហាររបស់លោកអ្នកផងដែរទី11ដោះស្រាយបញ្ហាសត្វទឹកឬខាំ សត្វទឹកឬខាំដូចជាពពួកសត្វមូសជាដើមជារឿយៗធ្វើឲ្យអ្នកមានស្នាមក្រហមឬរមាស់នៅលើស្បែកដូច្នេះអ្នកគ្រាន់តែច្របាច់ទឹកក្រខុបព្រៃនៅត្រង់កន្លែងដែលមានស្នាមនោះបន្ទាប់មកស្នាមនឹងកាត់បន្ថយទី12ថែរក្សាសុខភាពឆ្អឹងសារធាតុរ៉ែដែលមានផ្ទុកនៅជាតិកាល់ស្យូមនៅក្នុងផ្លែក្រខុបព្រៃគឺដើម្បីរក្សាឆ្អឹងរបស់អ្នកឲ្យរឹងមាំ ក៏ដូចជាដើម្បីទប់ស្កាត់ជំងឺពុកឆ្អឹងផងដែរទី13ថែរក្សាស្បែកឲ្យមានសុខភាពល្អវាជួយកាត់បន្ថយស្នាមជ្រៀតជ្រួញនៅលើស្បែករបស់លោកអ្នកតាមរយៈការពង្រឹងសមត្ថភាពកូឡាជែនដែលកាន់តែរឹងមាំទប់ស្កាត់ស្បែកចាស់មុនវ័យក៏ដូចជាស្នាមជ្រៀតជ្រួញផងដែរទី14ដើរតួនាទីជាអ្នកប្រឆាំងមេរោគក្រខុបព្រៃមានសមត្ថភាពក្នុងការប្រឆាំងទៅនឹងមេរោកបាក់តេរី ដ៏អស្ចារ្យបំផុតផឹកទឹកក្រខុបព្រៃបានទៀងទាត់វាអាចប្រឆាំងទៅនឹងមេរោគជំងឺរាគនិងជំងឺផ្ដាសាយទី15មានអត្ថប្រយោជន៍ដល់អ្នកមានជំងឺទឹកនោមផ្អែមការសិក្សាមួយដែលបានប្រព្រឹត្តឡើងនៅក្នុងឆ្នាំ 2010 ដែលបានផ្សាយក្នុងទស្សនវដ្ដីកសិកម្មនិងអាហារមួយបានបង្ហាញថាក្រខុបព្រៃមានអត្ថប្រយោជន៍ចំពោះមនុស្សដែលទទួលរងនឹងជំងឺទឹកនោមផ្អែម ក្រខុបព្រៃមានផ្ទុកនូវសមាសធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មអាស៊ីតដែលអាចជួយគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមទី16ការពារប្រព័ន្ធសរសៃប្រសាទអត្ថប្រយោជន៍ក្រខុបព្រៃចំពោះសុខភាពក៏រួមបញ្ចូលប្រព័ន្ធសរសៃប្រសាទល្អផងដែរក្រខុបព្រៃមានផ្ទុកនូវជាតិអាស៊ីតអាមីណូដែលហៅថាវេលីនដែលធាតផ្សំមួយរយៈមានសារធាតុបំផុតដែលល្អសម្រាប់ថែរក្សាប្រព័ន្ធសរសៃប្រសាទ អាស៊ីតអាមីណូជួយកាត់បន្ថយការបំផ្លាញសាច់ដុំនិងការខូចប្រព័ន្ធសរសៃប្រសាទទី17ជំរុញដល់ការផលិតកូឡាជែនក្នុងរាងកាយអ្នកដែលបានញ៉ាំក្រខុបព្រៃច្រើនបានបង្ហាញថាពួកគេបានបង្កើនកម្លាំងនិងមានភាពរឹងមាំទី18វាអាចជួយធ្វើឲ្យអារម្មណ៍របស់លោកអ្នក មានភាពប្រសើរឡើងអត្ថប្រយោជន៍ក្រខុបព្រៃចំពោះសុខភាពក៏រួមបញ្ចូលនឹងអារម្មណ៍ផងដែរអ្នកសិក្សាស្រាវជ្រាវបានទទួលស្គាល់ថាក្រខុបព្រៃគឺជាការព្យាបាលធម្មជាតិដែលមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺបាក់ទឹកចិត្តជាស្ដែងមានអ្នកជំងឺជាច្រើនដែលអាចប្រឆាំងទៅនឹងជំងឺបាក់ទឹកចិត្តដែលជាលទ្ធផលពួកគេបានបញ្ចូលក្រខុបព្រៃ នៅក្នុងរបបអាហាររបស់លោកអ្នកចាប្រិមត្តទាំងអស់គ្នាអត្ថប្រយោជន៍ដ៏អស្ចារ្យនៃក្រខុបព្រៃដែលជម្រាបជូនដោយក្រុមការងារវ៉ាក់អំបញ្ញមិញនេះវាបានដល់ទីបញ្ចប់ទៅហើយសូមអរគុណប្រិមត្តទាំងអស់គ្នាដែលនិយមតាមដានស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះពីដើមរហូតដល់ចប់ក្រុមការងារវ៉ាក់សូមជូនពរប្រិមត្តទាំងអស់គ្នាសម្រេចគោលបំណងដែលលោកអ្នកចង់បាននិងជាផុតពីជំងឺដ៏កាចសាហាវដែលមាននៅលើប្រទេសកម្ព
mean at tap rayout jump boost sock appear bring guy about look near. I look near jump man with old might make a doji at tap rayout near Rukuji dot I did. Look near man be bad day. Look near cron that judge pita subscribe. Jump boo pray you but now that pride GP sack my cron that judge pita chill. Richest rukun dung. No look near nung to two band with the old might. A bit a crumb gang you bag upload the pay crowd crowd did. សូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវ៉ាយើងខ្ញុំមានឆាណែល YouTube ដែលនិយាយតាក់ទងទៅនឹងកម្មវិធីដូចជារឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកបង្ហាញជូនលោកអ្នកនៅតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសជំនឿពីបុរាណកាលរហូតមកដល់បច្ចុប្បន្នផ្ដល់ជូនលោកអ្នកនៅនីតិរិទ្ធិរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តការផ្ដល់ជូនលោកអ្នកនៅនីតិសុខភាព
វិធីសាស្ត្រនៃការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះហើយក្រុមការងារវាយយើងខ្ញុំបានដាក់នៅក្នុង link description សម្រាប់ប្រិយមិត្តដែលចង់ស្ដាប់ក៏ដូចជាទស្សនានោះលោកអ្នកគ្រាន់តែចុចសញ្ញាព្រួញតូចមួយដែលនៅខាងស្ដាំដៃរបស់លោកអ្នករួចចុចលើចំណងជើងនីមួយមួយនោះលោកអ្នកនឹងទទួលបានកម្មវិធីនោះតែម្ដងគណៈពេលនេះដែរក្រុមការងារវាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត